Hello baby, mami thot video. Okay, mami thot video ngay ni. Mo Valentin. Mo Valentin tu. Mo teng angkor hay mun nang kư tu tu teng piano oi kon. Nau lo wa hat. Okay, alau mo da Valentin.អីហៀបទៅផ្ទះវិញក៏នាំកូនមកដើរលេងខ្លាញ់គេលេង Hello Hello baby Hello អងអើខ្ពស់ហងយ៉ាធ្លាក់ទៅលេងខ្ពស់ហ្នឹងទៅបានលេងតិនយប់ឡើងនៅទីនេះមានតែអាគារខ្ពស់ខ្ពស់ទេនៅក្រុងវ៉ាលេនតុននឹងពលានយើងហោះហើយនឹងទឹកសមុទ្រស្អាតកន្លែងនេះស្អាតនៅទីក្រុង Very cool ឃើញអត់អឺហៅលោចេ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 តើមកចេចេសិតតានេះតាកូនអងលេងអូខេអូអូយឡើងតើមកហើយចាទលាយអត់ឃើញអត់ដល់លើមកជួនទៀតហើយមានកន្លែងតោះអូខេមកចាក់ដល់អាគៀងក្រុមជិះវាដាក់ដៃអត់ចាក់ដល់អាគៀងខាងក្រុមខ្ញុំមិនដឹងតាមលើអាគៀងអត់ចាក់ចុះអូខេញ៉ាត់អូយហត់ដើរកុំអីត្រូវទៅផ្ទះវិញហីតែចង់នាំកូនមកកន្លែងលេងទីសិនណាទៅផ្ទះវិញហើយកំពុងដើរទៅផ្ទះនេះឲ្យមើលទេសភាពខាងខាងអូខេខ្ញុំមិនដើរលឿនតិចអូខេមើលអងអើពេកអើយអើយចាំមកអងខ្លែងតាមជក់តាមផឹកចរាសាធារណៈអីអូលថាតើលឿនតាផ្ទះមេតិចអើយអូខេវីវដេញចាប់ជីជេជាប់ដេញចាប់ខាងនេះកូនឡើងដែរឆ្លងខ្នល់កូនអូខេហើយញ៉ាត់ញ៉ាត់គេកាគេចាត់ខនសឺតគេបាញ់ជួយឆ្លងឆ្នាំគេមកធ្វើឡើងហ្នឹងណាអូយមើលយន្តហោះឡើងឯណោះឃើញភ្លើងអត់អ្នកទាំងអស់គ្នានៅនោះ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 ញ៉ាត់អូបណ្ដៃឯកូនខ្ញុំតើឡាយទៅមើលទេសភាពអូខេ
លឿនចូលទឹកຫມត់បាត់ឡើយអើចាណាឲ្យចូលទៅមកដាក់ទៀតយីអូខេកំពុងដើរទៅឡាននេះអាកាសខ្ពស់ខ្ពស់ណាស់អូខេហេឡូហងលេងហេឡូហេឡូហេឡូតែញ៉ៃគេតែញ៉ៃលុយតែញ៉ៃលុយដេញលុយដេញលុយអាយអាយអត់មានលុយអើយដេញដល់ឡានហើយឡានមកតិចទីដល់ឡានឡានហើយឡាននៅក្រាសាំង BP អូຕ້ອງເລີຍກໍມາມີແມ່ນໃດໃຫ້ກິຈຈອງໃຫ້ກິຈຈອງນີ້ນີ້ກິຈຈອງຈຶດກະປາເລີຍເມືອງເພີນຫ້ອງກະຈອກລານອັບເມດຈະແຈອອດບາກໍາດາວទីភ្លើងណាកូនណា